អ្នកវិទ្យាសាស្ត្រចាត់រកឃើញប្រភពនៃដុំអាចផ្កាយដែលបានផ្ដាច់ពូជ Dinosaur កាលពី66លានឆ្នាំមុននោះហើយក្រុមអ្នកវិទ្យាសាស្ត្រអន្តរជាតិកំពុងខិតទៅកាន់តែគៀកនៃការរកឃើញប្រភពរបស់ដុំអាចផ្កាយឈីសូលឹបដែលបានផ្ដាច់ពូជពពួក Dinosaur កាលពី66លានឆ្នាំមុននោះហើយដោយទំនងជានៅសល់តែមួយជំហានចុងក្រោយប៉ុណ្ណោះរណ្ដៅអាចផ្កាយនៅឈូងសមុទ្រយូកាតាននៃប្រទេសមិចស៊ីកូដែលឈីសូលឹបបានបង្កឡើងនោះគឺមានវិសាលភាព170គីឡូម៉ែត្រនិងជម្រៅរហូតដល់ទៅ20គីឡូម៉ែត្រឯណោះជុំវិញសោកនាដកម្មខាងលើនេះយើងអាចដឹងត្រឹមថាអាចផ្កាយឈីសូលឹបមានមុខកាត់ចន្លោះពី11ទៅ81គីឡូម៉ែត្រប៉ុណ្ណោះប៉ុន្តែតាំងពីដើមរៀងមកប្រភពរបស់វាមិនត្រូវបានក្រុមអ្នកវិទ្យាសាស្ត្រស្រាវជ្រាវរកឃើញនោះឡើយតែអាចមកពីក្រៅប្រព័ន្ធព្រះអាទិត្យមកពីតំបន់ខ្សែក្រវ៉ាត់អាចផ្កាយដែលជាភាសាអង់គ្លេសហៅថា Asteroid Belt ឬមកពីតំបន់ខ្សែក្រវ៉ាត់ព្រំដែននៃប្រព័ន្ធព្រះអាទិត្យ Kuiper Belt ដើម្បីឆ្លើយសំណួរដែលគ្រប់គ្នាងឿងឆ្ងល់អស់រាប់ទសវត្សរ៍ខាងលើនេះក្រុមអ្នកជំនាញមកពីសាកលវិទ្យាល័យ Harvard នៃសហរដ្ឋអាមេរិកបានធ្វើការសិក្សារួមគ្នាហើយពួកគេក៏ធ្វើការវិភាគរកមូលហេតុថាតើហេតុអ្វីបានជាកំទេចកំទីអវកាសដ៏ធំបែបនេះអាចបញ្ចប់ផ្លូវធ្វើដំណើររបស់វាដោយធ្លាក់មកលើភពផែនដីរបស់យើងហើយបំផ្លាញជីវិតរហូតដល់ទៅ 70% នោះប្រការនេះយើងត្រូវងាកទៅមើលបងធំរបស់យើងនោះគឺភពព្រហស្បតិ៍ដែលកំពុងទំនាញដល់ធំធេងរបស់វាបានស្រូបទាញពពួកផ្កាយដុះកន្ទុយដែលជាភាសាអង់គ្លេសហៅថា comets ពីតំបន់ខ្សែក្រវ៉ាត់នៅចុងប្រព័ន្ធព្រះអាទិត្យឲ្យចូលមកក្នុងប្រព័ន្ធព្រះអាទិត្យហើយធ្វើដំណើរឆ្លងកាត់ព្រះអាទិត្យផងដែរកាយដុះកន្ទុយទាំងនោះចល័តឆ្លងកាត់ព្រះអាទិត្យហើយកម្លាំងទំនាញរបស់តារាដ៏ធំរបស់យើងបានបំបែកផ្កាយដុះកន្ទុយនោះប្រៀបដូចជាប្រព័ន្ធបាញ់កំទេចមីស៊ីលនៅពេលដែលផ្កាយដុះកន្ទុយទាំងនោះត្រូវបានបំបែកហើយវានឹងក្លាយជាបំណែកជាច្រើនហើយប្រកបណាស់មួយចំនួនអាចមានឱកាសហោះមកបុកផែនដីយើងតែម្ដងនិស្សិតមួយរូបមានឈ្មោះថាអាមៀស៊ីរ៉ាច់នៅសាកលវិទ្យាល័យ Harvard បានលើកឡើងថាប្រព័ន្ធព្រះអាទិត្យនេះដំណើរការប្រៀបដូចជាម៉ាស៊ីន Pinball មួយដូច្នោះឯងភពព្រហស្បតិ៍ដែលជាភពធំបំផុតបានគៀកយកពពួកផ្កាយដុះកន្ទុយមកចូលក្នុងកន្លងវាហើយបន្ទាប់មកក៏រុញច្រានពួកវាឲ្យហោះទៅគៀកនឹងព្រះអាទិត្យផ្កាយដុះកន្ទុយយូរយារត្រូវបានគេគណនាថាអាចចំណាយពេលយ៉ាងហោចណាស់200ឆ្នាំដើម្បីមកគូចរជុំវិញព្រះអាទិត្យហើយពួកវាមានប្រភពមកពីតំបន់ពពកអតក្លោដដែលស្ថិតនៅជាយប្រព័ន្ធព្រះអាទិត្យយើងអតក្លោដមានចម្ងាយប្រមាណ2000ទៅ 10,000 AU ពីផែនដីយើងហើយ1 AU គឺស្មើនឹង150លានគីឡូម៉ែត្រដែលយើងយកគម្លាតរវាងផែនដីនិងព្រះអាទិត្យជារង្វាស់ចម្ងាយការបបែកខ្លួននៃផ្កាយដុះកន្ទុយទាំងនោះត្រូវបានគេហៅថា Sun Crashing ឬការលាបត្របាក់នៃព្រះអាទិត្យនិស្សិតអាមៀស៊ីរ៉ាច់បានគូបញ្ជាក់ទៀតថាវាគឺជាព្រឹត្តិការណ៍ Sun Crashing ដែលផ្កាយដុះកន្ទុយមួយនៅពេលធ្វើដំណើរទៅកាន់តកៀកព្រះអាទិត្យកំឡុងទំនាញនៃព្រះអាទិត្យនឹងជះកាន់តែខ្លាំងទៅលើខ្លួនវាអ្នកអាចយល់អំពីអ្វីដែលយើងហៅថាការជះចេញនៅកម្លាំងទៅលើដុំអាចផ្កាយដុះកន្ទុយមួយដែលអាចឲ្យវាបែកខ្ញែកខ្លួនទៅជាបំណែកតូចៗយ៉ាងច្រើនអ្វីដែលសំខាន់នៅពេលដែលពួកវាធ្វើដំណើរត្រឡប់ទៅកាន់ពពកអតក្លោដវិញកំទេចកំទីទាំងនោះអាចមានឱកាសបុកផែនដីនេះបើតាមរូបមន្តប្របាប់មួយបន្ថែមពីខ្លួននេះទៀតតារាវិទូល្បីឈ្មោះមួយរូបគឺលោកអេវីលីបបានបកស្រាយថាការសិក្សារបស់យើងគឺការផ្ដល់មូលដ្ឋានសម្រាប់ការពន្យល់អំពីព្រឹត្តិការណ៍ដែលបានកើតឡើងនោះយើងកំពុងសន្និដ្ឋានថាការពិតទៅប្រសិនបើអ្នកបំបែកវត្ថុអ្វីមួយនៅពេលដែលវាទៅគៀកនឹងព្រះអាទិត្យវាអាចផ្ដល់ឱកាសផ្សេងទៀតដូចទៅនឹងការវាយប្រហារដែលបានសម្លាប់ពពួកដាយណូស័រដូច្នោះឯងគូបញ្ជាក់ថាការសិក្សាខាងលើនេះក៏បានចុះផ្សាយនៅក្នុងរបាយការណ៍វិទ្យាសាស្ត្រ Nature Scientific Report ផងដែរប៉ុន្តែមិនទាន់មានលទ្ធផលសិក្សាជាផ្លូវការនៅឡើយទេយ៉ាងណាក៏ដោយតម្រូវវិជ្ជមានជាច្រើននៅក្នុងរំបានពពក Odd Cloud ក្នុងនោះមានដូចជាវត្តមានរបស់អាចផ្កាយផ្ទុកទៅដោយសារធាតុដូចទៅនឹងអាចផ្កាយដែលបានហោះបុកផែនដីកាលពី66លានឆ្នាំមុនគឺជាសញ្ញាប្រាប់ឲ្យក្រុមអ្នកវិទ្យាសាស្ត្រប្រឹងប្រែងសិក្សាបន្តទៀតទេ